កត្តាទូតទានអាហារក្រៅផ្ទះនៅកូរ៉េខាងត្បូងកំពុងតែប្រឈមមុខនឹងការចំណាយខ្ពស់តាមល័យនៃការចំណាយលើការហូបចុកក្រៅផ្ទះនៅក្នុងប្រទេសកូរ៉េខាងត្បូងត្រូវបានអ្នកអានថាមានការកើនឡើងយ៉ាងខ្លាំងក្នុងរយៈពេល ពេល23ឆ្នាំការវិខៃមេនីកន្លងទៅតំឡៃនេះការចំណាយលើការហូបចុកនៅក្រៅផ្ទះមានការកើនឡើងរហូតដល់ទៅ6.6%ក្នុងមួយឆ្នាំហើយប្រព័ន្ធសពផ្សាយបានឲ្យដឹងថាអាហារយ៉ាងហោចណាស់ចំនួន39ប្រភេទដែលមនុស្សធម្មតាញ៉ាំពេលញ៉ាំមហាក្រៅផ្ទះរួមទាំងហាំប៊ឺហ្เกอร์គីមបាបគឺសុទ្ធតែឡើងថ្លៃ ស <mí> ៊ đó, tin, yelled, thật, ុបសាច់គោបែបកូរ៉េត្រូវបានគេអះអាងថាបានឡើងថ្លៃរហូតដល់ទៅ1.7%ខណៈដែលអាហារផ្សេងៗទៀតដូចជាបបរបែបកូរ៉េហាំប៊ឺហ្គឺនិងត្រីឆាមានការកើនឡើងលើសពី10%មានតែអាហារប្រមាណប្រភេទប៉ុណ្ណោះដែលរួមមានស៊ុបមនជិនស៊ិនស្រាបៀរស្រាសអកូរ៉េគ្រឿងសមុទ្រដែលឡើងថ្លៃได้តែឡើងតិចតួចប៉ុលគឺ4% ការិយាល័យស្ថិតិកូរ៉េខាងត្បូងបាននិយាយថាការកើនឡើងនៃតម្លៃនៃការញ៉ាំអាហារក្រៅប្រទេសទាំងនេះគឺជាលទ្ធផលនៃការកើនឡើងនៃតម្លៃនៅក្នុងគ្រឿងផ្សំនិងតម្លៃដឹកជញ្ជូនក៏ដូចជាការងើបឡើងវិញនៃដំណើរការសម្រាប់ការញ៉ាំអាហារក្រៅ។ប្រភពរដ្ឋាភិបាលបានបញ្ထိုင်ថាការចំណាយលើការទទួលទានអាហារក្រៅប្រទេសបែបនេះទំនងជាមិនធ្លាក់ចុះទេព្រោះគឺមានតែបន្តការកើនឡើងបញ្ថាំទៀតដោយលោកឃឹមបាទច័ន្ទមនុស្ស OVA ផ្នែកសំលេងនៃសិក្ដីពិត។